ជម្រាបសួរស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube អ៊ីមែលទីទីចានៅពេលនេះក៏សូមនាំអារម្មណ៍អស់លោកអ្នកមកតាមដានជាមួយនឹងរឿងរ៉ាវថ្មីៗនៅក្នុងសង្គមសិល្បៈសម្រាប់ព័ត៌មាននេះដែរគឺដាក់ចំណងជើងថាមើលមួយផ្លេតច្រឡំថាជាកូនភ្លោះតាមពិតចាគឺចាអ្នកម៉ាក់សឹមសូលីកានិងកូនស្រីសោះនៅពេលបច្ចុប្បន្ននេះផងដែរអ្នកនាងសឹមសូលីកាគឺតែងតែឃើញអ្នកម្ដាយចាកូនពីររូបនេះនៅក្បែរកូនស្រីជានិច្ចបើទោះបីជាកូនស្រីធំពេញវ័យទៅហើយក៏ពិតមែនពិសេសអ្នកម៉ាក់
ក្នុងការរៀបចំកម្មវិធីសិក្សាដែលមានលក្ខណៈស្តង់ដារនិងមានភាពច្បាស់លាស់ដើម្បីធានាថាសិស្សានុសិស្សទទួលបានការអប់រំប្រកបដោយគុណភាពនិងមានសុខភាពល្អ ម្យ៉ាងវិញទៀតបន្ទាប់ពីកូនស្រីធំពេញវ័យនៅនាងសឹមសូលីកាកាន់តែផ្ដល់នៅក្តីស្រឡាញ់និងភាពកក់ក្តៅជូនចំពោះកូនខ្លាំងឡើងៗចំណុចគ្នានេះដែរបើយើងងាកទៅមើលរូបសម្រស់អ្នកម្ដាយកូនពីរចានេះវិញគេឃើញឧស្សាហ៍តុបតែងខ្លួននៅក្នុងឈុតសម្លៀកបំពាក់ដូចគ្នាថែមទៀតផង ចាហើយកាលពីប្រហែលម៉ោង1នេះនៅលើបណ្ដាញសង្គម Facebook ចារបស់តារារូបនេះគឺបានបង្ហោះនៅរូបភាពចាថ្មីមួយជាមួយនឹងកូនស្រីរបស់ខ្លួនដែលបានស្លៀកនៅសម្លៀកបំពាក់ចាបុរាណចាឈុតហូលក្រណាត់ប៉ាក់ខ្មែរយើងដែលមើលទៅគឺពិតជាស្រស់សោភាសមសួនខ្លាំងតែម្ដងមិនតែប៉ុណ្ណោះក្រោយពេលហ្វេនបានឃើញរូបទាំងនេះហើយពួកគេក៏បានសរសើរពីរូបសម្រស់ម្ដាយកូនទាំងពីរអ្នកគ្រប់គ្នាខណៈដែលនៅពេលដែលតុបតែងខ្លួននិងស្លៀកពាក់
จ้าจึงคือแต่งตาละใบจะเรื่อยๆจะต้องตนึงสำรวจจ้าในเนียงซึมโซริแกรวมอาจจะมวยนังโกนใส่จ้าคือปัจจุบันเพียบสโลสแอนเหมือนเต้นประตูใบจีโกนเมียนไว้ทงเป็นกระมมตาหายก็ได้กับปัญญาสำรวจในแม่วิ่งคือในแต่สะอาดขยงหรอดาจ้าให้เธอคลุนแต่นาบอกได้จะมวยคณีเมื่อใต้คือเปรียบใบโดจีบองโอนจัง จ้าจังเลยนี่ยังกันเลยมาตามแดนจมูกหนึ่งอ่ะพอดมีระบายเจียงเจียบันตาเตี้ยจ้าสำหรับพอดมีตีปีอันนี้วิ่งคือได้จำลองเจียงแท้เปิดได้จูบหนังหัดกาโมยได้มันทลอบกัดลางขนมจีบจ้าในกันแดบแซงตำเนิน កញ្ញាពលីដាគឺជាតារាសម្តែងស្រីមានរូបដែលបានប្រឡូកចូលវិស័យសិល្បៈអស់ជាច្រើនឆ្នាំមកហើយដោយក្រុមស្នាដៃសម្តែងរបស់តារាស្រីរូបនេះជាមិនថាតែ MV ឬក៏តាមរយៈខ្សែភាពយន្តនោះទេតែងតែទទួលបានការគាំទ្រច្រើនពីសំណាក់ទស្សនិកជនគ្រប់មជ្ឈដ្ឋានតែម្ដង ក្រៅពីមានទេពកោសលនិងសមត្ថភាពសម្ដែងចាក់ខ្ពស់ហើយនោះបើយើងងាកមកមើលពីរូបសម្ផស្សរបស់តារារូបនេះវិញនេះពេលបច្ចុប្បន្ននេះចាស់ទូបីជាមានវ័យកាន់តែជ្រេបន្តិចមែនប៉ុន្តែនៅតែក្មេងស្អាតផូរផង់គួរឲ្យទាក់ទាញតែម្ដង ជាពិសេសជាមួយនឹងការកាយកុនចាទៅលើអបតីមុខចានៃផ្នែកខ្លះរបស់នាងដែលធ្វើឲ្យនាងមើលទៅគឺកាន់តែស្រស់ស្អាតដែលឡែកកាលពីម្សិលមិញនេះផងដែរតារាសម្ដែងចាពើលីដាគឺបានធ្វើឲ្យគ្រប់គ្នាភ័យចំនួននាងខណៈដែលរូបនាងកំពុងបំពេញការងារស្រាប់តែជួបឧបទ្វហេតុមួយនៅចំកណ្ដាលហ្វូងមនុស្សជាច្រើននៅកណ្ដាលផ្សារទំនើបតែម្ដង នេះបើតាមការបញ្ជាក់នៅលើចាហ្វេសប៊ុករបស់នាងផ្ទាល់ដែលបានរៀបរាប់យ៉ាងដូច្នោះថាលើកទី1នៅក្នុងជីវិតដែលរមូក្រពើនៅកណ្ដាលផ្សារទំនើបទាំងដែរកំពុងឈរធ្វើការទៀតលោកអើយខ្មាស់គេណាស់ប៊ីដូទៀតតែយ៉ាងណាក៏អរគុណដល់ក្រុមការងារដែលបានជួយខ្ញុំតាន់ពេល จ้าเจนี่คือเตะตรงแต่หนึ่งจ้ากัญญาเปิลิดาคือบานรวมมูลกระเพื่อจ้าเนอกันดาวงมนุษย์ตายมาดองได้บังกออเมริกาพยาบาลจ้าเป็นตามันจีเอาไว้นู่เต้คือจ้าบานกรมการเงียช่วยตอนเปรเวลีจังสำหรับเตะตรงแต่หนึ่งการรวมมูลกระเพื่อนี่เนี่ยได้ก่อนมันทลอบคือมันดังนู่เต้จ้าแต่เนี่ยได้ก่อนทลอบฉลองกัดให้คือปีบะเหมือนเต้นจ้าเพื่อเอาเยื่อเหมือนแอ้งจ้าการนั่นเลยคลุนแอ้งบ้านนั่นเนี่ยจ้าเป็นอารมณ์โชโชรวมมูลกระเพื่อเจิง ចឹងទៅគឺពេលហ្នឹងគឺពិបាកត្រង់ខ្លាំងអាចារ្យចាំចឹងខ្ញុំក៏សូមបញ្ចប់ជាមួយនឹងអរិរាយព័ត៌មានសិល្បៈចំនួន2ទៅ5ណេះសូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកហើយបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាបនៅក្នុងដំណើរទទួលបានវីដេអូថ្មីៗពីឆានែលនេះខ្ញុំជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា